សាអង់គ្លេសគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសាលារៀនអន្តរជាតិអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មចូលរួមទស្សនាស្វែងយល់ការប្រកួតគូគំនូរនិងពិធីតាំងពិព័រណ៍ស្នាដៃសិស្សលើកទី12នៃសាលារៀនអន្តរជាតិអាមេរិកនៅថ្ងៃទី23ខែមិថុនាឆ្នាំ2018ខាងមុខនេះមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់សិក្សាភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018 Thaisol Hao គឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះជាវគ្គសិក្សាចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីរសៀលដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀតជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចាប់ផ្តើមចូលរៀននៅថ្ងៃទី28ខែឧសភាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកចាប់ពីខែមិថុនាឆ្នាំ2018ចាប់ពីរាជធានីភ្នំពេញនាងខ្ញុំសុគន្ធីសូមគោរពនឹងជម្រាបសួរព្រមអ្នកស្ដាប់វិទ្យុស្រី FM 102ទាំងអស់ចាដែលស្ដាប់ការផ្សាយផ្ទាល់ចាហើយជម្រាបសួរព្រមអ្នកស្ដាប់ដែលស្ដាប់ការផ្សាយបន្តចាដែលរួមមាននៅឯក្រុងស្វាយរៀងខេត្តស្វាយរៀងនៅខាងក្រុងកំពង់ចាមខេត្តកំពង់ចាមនៅក្រុងស្ទឹងសែនខេត្តកំពង់ធំនៅខាងក្រុងក្រចេះខេត្តក្រចេះចាហើយក៏សូមជម្រាបសួរព្រមអ្នកស្ដាប់ដែលស្ដាប់តាមរយៈគេហទំព័ររបស់មណ្ឌលព័ត៌មានស្រីកម្ពុជាចាដែលមានអាសយដ្ឋាន www.wmc.org.ke ចា៎ហើយក៏សូមជម្រាបសួរប្រិយមិត្តស្ដាប់ដែលស្ដាប់តាមរយៈ Facebook របស់វិទ្យុស្ត្រី FM 102ផងដែរចា៎ថ្ងៃនេះកម្មវិធីនៃចិត្តបង្កើយដែលឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC យើងបានវិលមកជួបប្រិយមិត្តជាថ្មីទៀតចា៎ថ្ងៃនេះយើងនឹងលើកយកប្រធានបទមួយទៀតមកជជែកចា៎ប្រធានបទរបស់យើងគឺស្ដីអំពីដើមទុននិងអាជីវកម្មជាប្រិយមិត្តស្ដាប់ជាទីមេត្រីដើម្បីដំណើរការអាជីវកម្មមួយទៅដល់រលូនអ្វីដែលលោកអ្នកគិតដំបូងគេគឺដើមទុនចាស់ចុះនៅពេលដែលយើងដើមទុនដែលយើងមាននោះមិនគ្រប់សម្រាប់ដំណើរការអាជីវកម្មថាតើលោកអ្នកគិតបែបម៉េចតើគួរផ្អាកដំណើរការអាជីវកម្មនោះឬក៏យ៉ាងណាចាំនៅថ្ងៃនេះយើងនឹងធ្វើការជជែកពិភាក្សាពីបញ្ហានេះទាំងអស់គ្នាចាឲ្យលោកអ្នកអាចចូលរួមមកកាន់កម្មវិធីរបស់យើងតាមរយៈវិទ្យុស្ត្រី FM 102ចាតាមលេខទូរស័ព្ទ012 999 014 015 222 102ហើយនិង0978585102ចាឬក៏លោកអ្នកអាចចូលតាម Facebook របស់វិទ្យុស្ត្រី FM 102ក៏បានចាតាមរយៈ comment ផ្សេងៗរបស់លោកអ្នកចាឬក៏លោកអ្នកមានសំណួរអាចចូលសួរបានដែរនេះខ្ញុំនឹងអានជូនចានាងកញ្ញាលោកស្រីប្រិមិត្តនៅថ្ងៃនេះយើងមានការអញ្ជើញចូលរួមពីវាគ្មិនមរុខគឺអាយឧត្តមអង្ញាវិជ្ជបណ្ឌិតគួចមេងឌីជាស្ថាបនិកនិងជាប្រធានចាំវាងនៃសាលារៀនអន្តរទ្វីបអាមេរិកចាអញ្ចឹងប្រសិនបើលោកអ្នកមានមតិយោបល់ឬក៏សំណួរទៅលើប្រធានបទរបស់យើងថ្ងៃនេះផ្ដោតដើមទុននិងអាជីវកម្មចាលោកអ្នកអាចសាកសួរមកកាន់កម្មវិធីរបស់យើងចាឥឡូវនេះវត្តមានវាគ្មិនស្ថិតនៅក្នុងបន្ទប់ផ្សាយនេះខ្ញុំសូមជម្រាបសួរអាយឧត្តមចាអរគុណច្រើនដែលអាយឧត្តមផ្ដល់វត្តមានចូលរួមនៅក្នុងកម្មវិធីនៅពេលនេះចាហើយដោយបានជម្រាបជូននាងកញ្ញាលោកស្រីប្រិមិត្តអញ្ចឹងថាវាគ្មិនរបស់យើងគឺអាយឧត្តមវិជ្ជបណ្ឌិតគួតមេងឌីដែលជាស្ថាបនិកនិងជាប្រធានចាំវាងនៃសាលារៀនអន្តរទ្វីបអាមេរិកចាអញ្ចឹងប្រព័ន្ធទូរស័ព្ទរបស់យើងបានបើកទទួលជួបប្រិយមិត្តដោយផ្ទាល់ចាលេខ012 999 014 015 222 102និង0978585102
ចាអាដាមមុននឹងយើងចាប់ដើមបើកប្រព័ន្ធទូរស័ព្ទជួបប្រិមត្តអ្នកស្ដាប់នេះខ្ញុំសូមជំរាបសួរអាដាមដោយសារតែប្រធានបទរបស់យើងគឺផ្ដោតទៅលើដើមទុននឹងអាជីវកម្មអញ្ចឹងជំរាបសួរអាដាមថាដើម្បីបើកអាជីវកម្មមួយបានថាតើម្ចាស់អាជីវកម្មនោះចាំបាច់ត្រូវគិតគូរពីអ្វីខ្លះដែរចាអាដាមអរគុណជាដំបូងសូមអរគុណវិស្ជុស្ត្រី102ដែលបានមកជួយខ្ញុំចូលរួមជាភ្ញៀវកិត្តិយសថ្ងៃនេះហើយសូមគោរពដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានជួយរំសាយបាទតាមការពិតការធ្វើអាជីវកម្មមួយគឺអត់សូវដូចការយើងនិយាយមកពេលខ្លីទេបាទវាពាក់ព័ន្ធច្រើនបាទក៏ប៉ុន្តែបើសិនជាយើងមានកម្រិតថាយើងនឹងចាប់ផ្ដើមធ្វើអីមួយហើយជាធម្មតាយើងសួរខ្លួនយើងថាអ្វីយើងធ្វើនឹងយើងមានចំណេះដឹងអត់យើងមានពិសោធន៍អត់យើងមានជំនាញអត់ហើយបើយើងអត់ទេអានឹងយើងកុំធ្វើតាមរូអ្វីមួយដែលយើងច្បាស់ថាយើងចេះទេកុំអាតន់ចូលជាមួយគេតាមចូលតាមគេណាវាធ្លាក់ទឹកអញ្ចឹងបើថាយើងអត់ទេយើងចេះហើយយើងដឹងហើយយើងមានពិសោធន៍ហើយយើងចូលហើយយើងមានជំនាញខាងហ្នឹងអាហ្នឹងយើងចូលប្រឡូកចុះហើយពេលការចូលប្រឡូកធ្វើអាជីវកម្មយើងសួរខ្លួនយើងថាតើយើងមានហិរញ្ញវត្ថុគ្រប់គ្រាន់ហើយនៅហើយរបស់ហ្នឹងនៅប្រទេសយើងហ្នឹងទីផ្សារមានហើយនៅហើយមានចូលគេថាជោគជាន់ឬក៏មានតិចតួចចា៎បាទហើយការតម្រូវការហ្នឹងមានខ្ពស់ឬក៏អត់ចា៎បាទហើយបើយើងដឹងថារបស់ហ្នឹងគេត្រូវការហើយត្រូវការខ្ពស់ហើយមិនទាន់មានពេញទឹកដីទេអាហ្នឹងជាសញ្ញាល្អមួយចា៎ហើយបើយើងមានហិរញ្ញវត្ថុគ្រប់គ្រាន់អាសញ្ញាល្អពីរចា៎ក៏ប៉ុន្តែអ្វីយើងចង់ធ្វើចង់បង្កើតហ្នឹងថាធនធានមនុស្សនៅស្រុកខ្មែរហ្នឹងមានអត់ចា៎គេមានសាលាបានបណ្ដុះបង្រៀនឲ្យគាត់ចេះធ្វើខាងហ្នឹងអត់ហើយបើមានអាហ្នឹងយើងស្រួលក្នុងការបង្កើតអាជីវកម្មហ្នឹងហើយបើយើងនៅមុនចាប់ផ្ដើមយើងរកមើលទីតាំងចា៎កន្លែងណាដែលថាតាក់ទាញហើយនឹងចាប់អារម្មណ៍ទៅដល់អតិថិជនដែលអ្វីយើងចង់ធ្វើហ្នឹងចា៎ប៉ុន្តែសំខាន់បំផុតមុននឹងធ្វើអីក៏ដោយយើងត្រូវការរៀបចំច្បាប់ទម្លាប់ចងក្រងគេហៅថា good governance ណាទៅក្នុងនឹងការរៀបចំក្រុមហ៊ុនហ្នឹងឲ្យវាដើរអភិបាលកិច្ចល្អចា៎អភិបាលកិច្ចល្អហើយក្នុងហ្នឹងយើងត្រូវគិតថាតើយើងចង់រៀបទទួលទានធ្វើអាជីវកម្មហ្នឹងលក្ខណៈមួយជា standard corporate company ឬក៏ជាលក្ខណៈមួយអាជីពទូទៅជាធម្មតាឬក៏ជាលក្ខណៈក្រុមគ្រួសារវាមានច្រើនបាយបត់នឹងការរស់ស៊ីបាទបើយើងគិតទៅភាពជោគជ័យនៅប្រទេសគេគឺការទទួលទានរស់ស៊ីហ្នឹងតាមក្បួនស្តង់ដាដែលគេហៅថា corporate company ណាគាត់បាទហើយមានន័យថាការរស់ស៊ីមានច្បាប់ទម្លាប់ត្រឹមត្រូវមានគេហៅអរិបាលកិច្ចច្បាស់លាស់ចា៎អាហ្នឹងសំខាន់ហើយមានចំណុចច្រើនច្រើនទៀតដែលយើងគួរតែសិក្សាបាទយើងត្រូវការមានប្រព័ន្ធ marketing រៀបចំដំបូងត្រូវការមាន marketing ត្រូវមានក្រុមចុះ sell បាទហើយត្រូវមានបុគ្គលិកគ្រប់គ្រាន់ត្រូវមានលុយសកួរទៀតបាទយើងមានលុយធំតែបើយើងអត់មានថវិកាសកួរទេអានឹងគ្រោះថ្នាក់ណាស់អាសកួរនោះសម្រាប់ខាតឬមួយយ៉ាងម៉េចអាដាមចាជាធម្មតាបើយើងរៀបចំ business ទាំងមូលយើងថាអស់ហ្មងថា10,000ចាព្រមនឹងហោចក៏២30,000ទៀតទៅព្រោះអ្វីក៏ដោយតាមច្បាប់គេនិយាយថា6ខែបានវាបាននាំផលចូលមកវិញទប់រួចច្បាប់អាជីវកម្មណាចាចុះបើយើងមានថាយើងមាន10,000ហើយសម្រាប់បើកចុះ6ខែក្រោយយើងមានអីមកទប់អញ្ចឹងយើងត្រូវសកលលុយទប់មកហើយព្រោះយើងយល់មកគឺយើងមិនមែនព្រមព្រៀងធ្វើចំណេញទេអាហ្នឹងជួនកាលបងប្អូននៅវ័យក្មេងក៏គិតថាអត់តែបើកអាជីវកម្មហើយឃើញកាលាល្អឃើញមានផ្លែផ្កាតែដូចដាំឈើអញ្ចឹងយើងមិនងាយបានផលមិនងាយបានផ្កាព្រៀងព្រៀងទេយើងត្រូវការទិញយកលុយទៅទិញជីបន្ថែមយើងត្រូវការមើលមនុស្សមកស្រូចទឹកយើងមើលត្រូវការមើលមេឃមើលអីអញ្ចឹងទាំងអស់ហ្នឹងគឺចំណាយលក្ខណៈមួយត្រូវការថវិកាត្រូវការធនធានមកធ្វើទោះរំដាប់បានផលជួនកាលផលហ្នឹងវាមិនមែនជាផលល្អទៀតដល់ពេលចេញផ្លែផ្កាមកអត់មានអ្នកទិញក៏មានអាលួយអស់ក៏មានអញ្ចឹងត្រូវលុយសកួរការពារទាំងអស់ហ្នឹងហើយយើងអត់ទេពេលហ្នឹងហើយភាគច្រើនក្មួយក្មួយបងប្អូននៅគាត់បើកអាជីវកម្មហ្នឹងគាត់ខ្សែទុនចាអញ្ចឹងសំខាន់ណាស់យើងត្រូវគិតគ្រប់ជ្រុងជ្រោយទាំងអស់ចាចាអរគុណច្រើនចាមានកញ្ញាលោកស្រីប្រិមិត្តមុននេះលោកអ្នកបានជ្រាបអំពីថាមុននឹងយើងចាប់ផ្ដើមបើកអាជីវកម្មថាតើម្ចាស់អាជីវកម្មនេះចាំបាច់ត្រូវគិតគូរពីចំណុចអីខ្លះមិញនេះអាដាមអុកញ៉ាវិជ្ជបណ្ឌិតគូចមិញនេះបានជម្រាបជូនប្រិមិត្តអ្នកស្ដាប់ឲ្យថាចាំបាច់នឹងគឺមានចំណេះដឹងពិសោធន៍មានជំនាញមានដើមទុនត្រូវការសិក្សាតកតងនឹងទីតាំងត្រូវមានច្បាប់
ត្រូវមានខាងផ្នែកទីផ្សារដើម្បីទំនាក់ទំនងលក់ផលិតផលអីជាដើមហើយចំណុចសំខាន់មួយទៀតនោះគឺត្រូវមានលុយសកួរទុកដែរចាព្រោះថាអាជីវកម្មមួយដែលយើងអាចដំណើរការទៅបានយើងត្រូវវាត្រូវការពេលវេលាច្រើនដើម្បីយើងអាចទទួលបានប្រាក់ចំណេញត្រឡប់មកវិញចាឥឡូវនេះយើងចាប់ដើមទទួលជួបប្រិមិត្តយើងដំបូងខាងប្រព័ន្ធ015ចាជំរាបសួរចាជំរាបសួរអ្នកបងសុគន្ធីចាជំរាបសួរចាស្រីណាខោពីកំពង់ចាមទៅចាចាអរគុណច្រើនស្រីណាចាអរគុណអ្នកបងហើយសូមជំរាបសួរអាដាមផងដែរចាបាទសូមជម្រាបសួរបងស្រីបាទចាខ្ញុំដែរបានជួបអាដាមផ្ទាល់ទេតែតាមរយៈបណ្ដាញសង្គមខ្ញុំបានស្គាល់អាដាមហើយនឹងទស្សនៈខ្លះខ្លះនិយាយគំនិតដែរអាដាមបានបញ្ចេញតាមរយៈបណ្ដាញសង្គមហ្នឹងគឺមានភាពល្អច្រើនហើយខ្ញុំមើលទៅអាដាមជាមនុស្សម្នាក់ដែលមានជោគជ័យខាងផ្នែកធ្វើជំនួញបាទអញ្ចឹងចាខ្ញុំបានស្គាល់តាមរយៈបណ្ដាញសង្គមហ្នឹងហើយនិយាយចំគំនិតតែអាដាមបានសរសេរជាសារលើបណ្ដាញសង្គមហ្នឹងគឺមានការគាំទ្រច្រើនពីប្រជាពលរដ្ឋខ្មែរដែលរស់នៅឯតំបន់ដាច់ស្រយាលដែរហើយដែលបានតាមដឹងតាមរយៈព័ត៌មានក៏ប៉ុន្តែធម្មតាមនុស្សយើងទៅក៏ចង់មានជោគជ័យផ្នែកជំនួញដោយអាដាមដែរតែទន្ទឹមនឹងអាដាមបានដល់ជោគជ័យដល់ថ្ងៃនេះខ្ញុំចង់ជំរាបសួរជូនអាដាមថាមិនអាដាមជោគជ័យរយៈជំនួញអាដាមនេះតើអាដាមធ្លាប់ជួបនៅភាពបរាជ័យដែរឬទេចា៎ហើយក្នុងកំឡុងដែរអាដាមបរាជ័យហ្នឹងមានអ្នកណាខ្លះជាអ្នកលើកទឹកចិត្តដល់អាដាមដើម្បីឲ្យអាដាមមានភាពរឹងមាំវិញចំនួនទី3តើបទពិសោធន៍អ្វីខ្លះដាក់មានដើម្បីផ្ដល់ជាអនុសាសន៍ដល់អ្នកជំនួញចំនួនក្រោយដែលចង់មានភាពជោគជ័យអាដាមដែរនិយាយចំទៅខ្ញុំសូមចំណុចនេះខ្ញុំចង់សូមបទពិសោធន៍ពីអាដាមចា៎ហើយមួយទៀតពាក្យខ្មែរយើងច្រើននិយាយថាអញ្ចេះអាដាមថាអើយបើយើងសិនជាយើងរស់ស៊ីគឺយើងត្រៀមខ្លួនខាតឲ្យហើយសិនទៅអញ្ចឹងតើពាក្យហ្នឹងត្រឹមត្រូវដែរទេអាដាមចាអរគុណជំរាបលាចាចាអរគុណច្រើនស្រីណាចាសូមជើងអាដាមបាទអរគុណច្រើនបងបាទសំណួរច្រើនដែរអរគុណដែលបានការគ្រប់គ្រងហើយតាមដានបាទអឺនិយាយរួមទៅក្នុងភាពជោគជ័យនីមួយៗតែតែមានភាពបរាជ័យពីក្រោយច្រើនហើយការបរាជ័យការឆ្លងកាត់ឧបសគ្គទាំងអស់គឺជាទស្សន័យកសិកាធ្វើឲ្យយើងរឹងមាំទាំងកាយវិការទាំងទឹកចិត្តទាំងកម្លាំងទាំងថវិកាចាបាទអញ្ចឹងចំពោះខ្ញុំឆ្លងកាត់ច្រើនហើយក៏ប៉ុន្តែអ្នកដតីក៏ឆ្លងកាត់ជួនកាលទៅអត់បានជោគជ័យដូចខ្ញុំទេហើយខ្ញុំប្រហែលជាអាចនិយាយថាមានភ័ព្វសំណាងការធ្វើអាជីវកម្មនេះខ្ញុំមានក្រុមគ្រួសារដែលជាឪពុកម្ដាយបងប្អូនមានការជួយគាំទ្រអញ្ចឹងណាបាទហើយដោយសារបងប្អូនចេះឆ្លងគ្នាឪពុកម្ដាយចេះអបអរសាទរអញ្ចឹងធ្វើឲ្យខ្ញុំនេះមានការខ្វះខាតម្ដងម្យាមអីពេលណាយើងធ្វើអាជីវកម្មយើងតែងតែផុតដៃអញ្ចឹងផុតដៃពេលហ្នឹងគឺឪពុកម្ដាយបងប្អូនគេហៅថាបើយើងឆ្លងគ្នាយើងជួយគ្នារែងគៀគ្នាខ្ចីឲ្យគ្នាទៅវិញទៅមកក៏ប៉ុន្តែនេះវាជាចំណុចមួយគេអាចថាហេងឬសំណាងរបស់គ្រួសារទេអញ្ចឹងណាប៉ុន្តែបើក្នុងការធ្វើអាជីវកម្មពិតប្រាកដយើងអត់រំពឹងទៅលើហ្នឹងទេបាទយើងគិតថាជាដំបូងធ្វើអីក៏ដោយយើងត្រូវថាគិតវែងឆ្ងាយបាទអំពីចំនួនដើមទុនដែលយើងមានហើយយើងចង់ធ្វើប៉ុណ្ណាបន្តតាមច្បាប់អាជីវកម្មគេថាយើងធ្វើអីក៏ដោយយើងរៀនឲ្យឆ្អិនឆ្លងកាត់ឲ្យច្រើនពិសោធន៍ឲ្យច្បាស់ឲ្យមានជំនាញបច្ចេកទេសត្រឹមត្រូវបើយើងទៅធ្វើខាងហ្នឹងគឺកម្របរាជ័យណាស់ព្រោះយើងចាស់ទុំកណិតហើយយើងឆ្លងកាត់យើងពិចារណាជ្រៅជ្រៅជ្រៅជ្រះណាធ្វើឲ្យយើងមិនងាយបរាជ័យទេហើយម្យ៉ាងទៀតផងដែរពេលយើងចេះហើយយើងទៅធ្វើការជួនកាលអាការងារហ្នឹងឲ្យឱកាសយើងដើម្បីការឈ្មោះទៅមុខទៀតដោយថាយើងធ្វើយូរទៅឡើងតួនាទីក្រុមហ៊ុនគេចេះតែលើកទឹកចិត្តជួនកាលទៅគេឲ្យយើងកាន់អាហ្នឹងវាហាក់បីដូចជាក្រុមហ៊ុនយើងមួយដែរយើងអាចគ្រប់គ្រងបានប្រាក់ខែច្រើនបានភាគលាភអីចឹងទៅអាហ្នឹងគឺវិធីសាស្ត្រមួយឬក៏យើងថាយើងមិនបានរៀនសូត្រច្រើនទេប៉ុន្តែយើងមានដើមទុនមុំអញ្ចឹងយើងអត់កុំឲ្យគេថាភាសាសាមញ្ញថាតម្រៃជុះតាមតម្រៃណាបាទភាពជោគជ័យ
មនុស្សភាគច្រើនចេញមកពីកតាតូចបាទសំបីតែមនុស្សយើងកើតមកពីកោសិកាមួយគត់ហើយបរិខ្លួនដល់បានតែជាធំជាមនុស្សចឹងការរស់ស៊ីក៏ដូចគ្នាដែរយើងមានតូចធ្វើតូចយើងមានធំធ្វើធំក៏ប៉ុន្តែអ្វីយើងធ្វើគឺយើងគិតច្បាស់លាស់ពិចារណាត្រឹមត្រូវថ្លឹងថ្លែងហើយយកចិត្តទុកដាក់អំពីគុណភាពអំពីសេវាកម្មមីកាអំពីការរស់រាយរយៈតអំពីការយកចិត្តទុកដាក់ជិះវៀងកំឲ្យត្រូគេជិះវៀងកំឲ្យសមរាយគេកំឲ្យគេហៅថាពលសុខខ្មែរយើងមានប្រជាពលរដ្ឋច្រើនគាត់រៀនពីសេវាកម្មហ្នឹងជួនកាលគាត់គេបង្រៀនខុសក្បួនឬក៏គាត់រៀនទៅវាខុសមានន័យថាយើងលក់របស់ហ្នឹងថោកមែនតែនប៉ុន្តែយើងអោនតូនយើងលូនយើងវាយើងត្រូវាហាក់បីធ្វើឲ្យយើងគេហៅថារូស៊ីលក់លក់ឡើងទាំងទឹកចិត្តទាំងអស់ណាបាទវាអត់មានតម្លៃហើយគេក៏អ្នកមានលុយក៏គេរឹងខ្លួនដែរគេអត់ចង់មករកកន្លែងយើងទេអញ្ចឹងណាបាទអញ្ចឹងលក់តាមទីផ្សារសេវាកម្មថ្លៃធូររស់រីរាក់ទាក់របស់ហ្នឹងឲ្យមានសមរម្យហើយយើងចាប់ផ្ដើមអាចពីតូបមួយក៏បានអាចពីកន្លែងមួយក៏បានហើយយើងពង្រឹងខ្លួនយើងទៅអ្នកតូចធឺធំបានគឺទីមួយគេអត់អឺគេអត់រឹកពេលគេរស់ស៊ីបានគេទុកដាក់សំចៃពង្រឹងទៅលើអាជីវកម្មហ្នឹងទៀតបញ្ហារបស់ក្មួយក្មួយបងប្អូនហើយអ្នកចាប់ដើមអាជីវកម្មដំបូងគឺថាលុយចូលមកក៏ភ្លេចថាហ្នឹងថាលុយហ្នឹងគឺលុយជាពាក់គេទេជាពាក់ទឹកជាពាក់ភ្លើងជាពាក់បុគ្គលិកជាពាក់ផលប្រយោជន៍គេហៅថាដល់បុគ្គលិកទូទៅណាចាសបបែបយ៉ាងសបបែបយ៉ាងអញ្ចឹងមិនមែនជាលុយយើងដើម្បីយកមកចំណូលឲ្យទុកចាយទេប៉ុន្តែភាគច្រើនដោយសារការគិតខ្លីមិនបានពិចារណាហើយឃើញទៅវាដូចភាក់ផ្អើលពេកភាគច្រើនចាយអស់ភាគច្រើនគឺធ្វើនេះចាយទៅលើរបស់ដែលយើងមិនត្រូវការគេហៅថាវន់មិនមែនរបស់ចាំបាច់របស់ចាំបាច់អត់បានអញ្ចឹងមានន័យថាឧទាហរណ៍យើងត្រូវតែកំងរបស់នឹងមកលក់ទៀតប៉ុន្តែយើងអត់កំងរបស់យកមកលក់ទៀតទេអញ្ចឹងវាអត់មានលក់មានអីលក់អីគេអញ្ចឹងគាត់សុខចិត្តទៅទិញតុកវិញទៅទិញឡានទំនើបវិញគាត់សុខចិត្តទៅរៀបចំឲ្យស្អាតបាទក្នុងអอฟហ្វិសហ្នឹងដែលវាមិនមែនជាគេហៅថារបស់ចាំបាច់វារបស់វ៉ន់អញ្ចឹងចំណុចនេះបានគេឲ្យថាឲ្យបងប្អូនរៀនឲ្យច្រើនឲ្យជ្រៅហើយឲ្យច្បាស់លាស់ដើម្បីយើងពិចារណាគិតវែងឆ្ងាយថ្លឹងថ្លែងអំពីក្នុងឆាកជីវិតយើងណាបាទពីព្រោះការគិតខ្លីគិតឆោតគិតមិនបានជ្រាលជ្រៅធ្វើឲ្យយើងខ្សែទុនហើយពេលខ្សែទុនគឺពិបាកទឹកចិត្តណាស់បាទហើយធ្វើឲ្យយើងមិនងើបឡើងវិញក៏មានធ្វើឲ្យយើងរុនរាក៏មានធ្វើឲ្យគេស្ដីឲ្យមើលងាយបន្ទោសក៏មានសិតតរបស់ដែលមិនអាចងាយស្ដារអាសាងឡើងវិញអញ្ចឹងណាបាទអញ្ចឹងចំពោះខ្ញុំបញ្ហាដែលខ្ញុំឆ្លងកាត់ច្រើនគឺខ្ញុំសំណាងដែលខ្ញុំមានបងប្អូនដែលចេះស្រឡាញ់គ្នាអញ្ចឹងមកគេថាបងប្អូនណាទៅចេះជុំជែងគ្នាជួយគ្នាបើយើងមកជួយបងប្អូនគ្នាឯងផងមានអ្នកគេមកជួយយើងអញ្ចឹងណាបាទប៉ុន្តែភាសានេះគឺมันអាចគេហៅថាប្រើប្រាស់ចំពោះប្រជាពលរដ្ឋទូទៅទេពីព្រោះវាអត់ដូចគ្នាអញ្ចឹងសំខាន់បំផុតឲ្យខ្លួនទីពឹងខ្លួនខ្លួននឹងម្ចាស់ការខ្លួនឯងហើយខ្លួននឹងគឺជឿជាក់ជួយច្បាស់បាទហើយគ្មានអ្នកណាជួយយើងជាងយើងជួយខ្លួនយើងនេះដំបូងបំផុតអញ្ចឹងណាបាទម្យ៉ាងទៀតផងដែរចំពោះពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្វើអាជីវកម្មប្រមាណចូលរយៈពេល12ឆ្នាំប៉ិតហើយ12ឆ្នាំចំហើយណាសាររបស់ខ្ញុំទៅក្មួយក្មួយបងប្អូនសារក្រោយដែលចង់បើកហ្នឹងបាទគឺថាកុំគិតធំហើយកុំខ្វះកហើយកុំច្រឡឹងឃើញខ្ពស់ព្រោះអាណាក់ខ្ពស់ហ្នឹងគឺមិនមែនទៅដល់ខ្ពស់ភ្លាមទេគេដើរពីក្រុមភ្នំលើបានឡើងដល់ភ្នំបានយើងមិនអាចឡើងដល់ភ្នំដែលអត់ឡើងក្រោមជីភ្នំឡើងទៅទេអញ្ចឹងពេលវេលាគង់មកដល់ឲ្យតែយើងខំយកពិសោធន៍ឆ្លងកាត់ហើយព្យាយាមយល់ហើយដើរតាមសិក្សាមើលគេមើលឯងគេហៅថាបើកចំហមើលពិភពលោកពោពេញដោយរស់រវើកបាទអញ្ចឹងសំខាន់គឺឲ្យបងប្អូនទាំងអស់គ្នាកុំឲ្យតន់ខ្វាកហើយកុំអត់តន់ចង់មានលឿនពេកបាទយកចំណេះដឹងសិនទៅធ្វើការឲ្យគេសិនបើយើងធ្វើការឲ្យគេយើងដឹងពីគេគ្រប់គ្រងធនធានមនុស្សយើងដឹងពីច្បាប់ទម្លាប់ការងារយើងដឹងពីវិធីសាស្ត្រសម្ភារយើងដឹងពីគេធ្វើទីផ្សារម៉េចហើយយើងដឹងពីការលក់ដូរគ្រប់គ្រងអីទាំងអស់ហ្នឹងគឺសំខាន់ណាស់ហើយជាពិសេសពេលគេខ្វះខាតថវិកាគេធ្វើម៉េចគេប្រវាស់ម៉េចគេរកខ្ចីម៉េចហ
ហើយគេតំណាក់តំណងគ្នាមិនខ្សែរយៈ PR មិនសំខាន់ទាំងអស់នេះធ្វើឲ្យយើងយល់ដឹងពីគេហៅថាសង្គមរស់នៅបាទដែលគេហៅថាជំនាញតុនជំនាញតុនហ្នឹងគេថាយើងរៀនសូត្រតាមប្រមាណអត់មានទេយើងចេះចំណេះហ្នឹងតែ 15% ជំនាញតុនហ្នឹងគឺ 80% ហ្នឹងភាពយល់ដឹងភាពល្វាសលះលហួនឆ្លៀសវៃគេហៅរស់រាយរយៈប្រជាប្រិយភាពបាទស្វាគមន៍ទាំងអស់ហ្នឹងបាទធ្វើយើងដឹងពីកែឆ្លាតផ្លូវកែឆ្លាត street smart ណាបាទឆ្លាតល្វីសបាទមិនមែនឆ្លាតតាមសភៅទេបាទអញ្ចឹងភាកច្រើនណារូស៊ីគឺជោគជ័យដែលសារអញ្ចឹងចាចាអរគុណច្រើនអាដាមចាតែបានឆ្លើយតបសំណួររបស់ស្រីណាពីខាងកំពង់ចាមចានាងកញ្ញាលោកលោកស្រីប្រិមិត្តលោកអ្នកអាចបន្តទូរស័ព្ទចូលរួមមកកាន់កម្មវិធីយើងជាបន្តទៀតចាដែលថ្ងៃនេះយើងផ្ដល់ប្រធានបទដើមទុននិងអាជីវកម្មចាហើយយើងមានវាគ្មិនមួយរូបចូលរួមគឺអាដាមអង្គញាវិជ្ជាមនិតគួចមេងនេះចាដែលជាស្ថាបនិកនិងជាប្រធានចាងវាងនៃសាលារៀនអន្តរទ្វីបអាមេរិកចាប្រព័ន្ធទូរស័ព្ទរបស់យើងគឺ012 990 9014 015 222 102ហើយនឹង0978585102ចំណេះដឹងផ្នែកហិរញ្ញវត្ថុនឹងជម្រាបជូនលោកអ្នកក្នុងកម្មវិធីនៅចិត្តបង្កើតទូរស័ព្ទចូលរួមលេខ012 999 014 015 222 102និង0978585102มันได้คล้ายคลองการสามประนุเตะรถย่ำจีนสำเนียนั่งซึ่งผมซ้อมสำคัญนะมันกัดยีไว้เต้ผมซ้อมไอ้แผลแท้ใจกบผองเรื่องผมซ้อมยี่สำคัญนะมันจำบัดนิ่งกว่าจานเต้ซ้อมกระไอจีก็เลยงอนหนังตามมาแหละหายการสินซ้อมมีสระสำคัญนะสำหรับกลุ่มเรียกอาชีพแฟนเจ้าเนี่ยเวงบ้านจับประดามสินซ้อมประหารเดือนไหนAMK สีบ้าเฮรันกับโทในจิตลูกเนี่ยบำพอดAMK នៃចិត្តបង្កើយជាមួយបណ្ដាញប្រតិបត្តិការគ្រប់ទីកន្លែងចាមិញនេះនាងកញ្ញាលោកលោកស្រីបានជ្រាបហើយតាមការបកស្រាយរបស់អាដាមគួចមីលីដែលជាវាគ្មិនរបស់យើងចាមានខ្ញុំសូមជំរាបសួរអាដាមមួយសំណួរទៀតតកតងនឹងនៅពេលដែលយើងដឹងថាដើមទុនដែលយើងគ្រោងមកហ្នឹងមិនគ្រប់ទៅនឹងអាជីវកម្មនៅក្នុងការបើកអាជីវកម្មថាតើម្ចាស់អាជីវកម្មនោះគាត់គួរគិតយ៉ាងម៉េចទៅដែរអាដាមឬក៏គាត់ត្រូវតែផ្អាកគម្រោងដែលគាត់ត្រូវនឹងបើកអាជីវកម្មនឹងទេចា៎បាទបាទការធ្វើអាជីវកម្មបើយើងអត់មានធនគ្រប់គ្រាន់នេះយើងមិនបើកទេជាទូទៅបើយើងបើកដោយថាគ្មានទុនគ្រប់គ្រាន់ឬក៏គ្មានដៃគូចូលរួមឬក៏មានថវិកាដើម្បីបំរុងទេហាក់បីដូចចូលលុយសំយើងថាប្រមាណរបស់ចោលអញ្ចឹងអញ្ចឹងយើងត្រូវសិក្សាថាយើងចង់បើកណាណាក៏ចង់ធ្វើអាជីវកម្មដែរដើម្បីជោគជ័យប៉ុន្តែបើយើងអត់ដើមទុនគ្រប់ហើយយើងតែធ្វើដោយយើងចូលបទុយប្រឋាននឹងការលេងសើចជាមួយថវិកាដែលយើងខំសន្សំអញ្ចឹងបាទអញ្ចឹងយើងត្រូវ scale ទៅបន្ថយចុះខ្លួនយើងថាឥឡូវយើងមាន 10,000 យើងចង់ធ្វើអីឬក៏យើងមាន 100,000 យើងចង់ធ្វើអីហើយលុយហ្នឹងយើងធ្វើទៅត្រូវមានសគួរទុកយ៉ាងតិចក៏ 3-4 ខែទៅមុខដែរដើម្បីទប់ស្កាត់នឹងការចែកដនអត់ចំណេញចែកដនទៅមានរឿងអីចែកដនទៅខ្វះអីចឹងណាយើងត្រូវការពារអញ្ចឹងចំពោះខ្ញុំខ្ញុំគិតថាបើគាត់ទី1គាត់អាចមានជម្រើសគឺថាអាចទៅរកខ្ចីធនាគារបើសិនជាគាត់កូនប្រជាពលរដ្ឋដែលមានគេហៅទ្រព្យសម្បត្តិទៅដាក់ប្រចាំអីចឹងបាទហើយធនាគារបើអាចទេយកធនាគារតម្ងទៅកុំឲ្យខ្ចីហរញ្ញមីក្រូហរញ្ញវិធុពីព្រោះខ្ចីមីក្រូហរញ្ញវិធុស្មាតូយើងជួនកាលទៅបើផ្កាប្រាក់គេសំរុំដូចជាឥឡូវនេះដូច AMK ក្តីដូចជាស្ថាប័នមួយចំនួនស្ដីគេដូចជាផ្កាប្រាក់គេសំរុំទទួលចាស់ដូចជាមីក្រូហរញ្ញវិធុមិនស្មាតូមិនហៅមីក្រូហរញ្ញវិធុគេហៅថាអង្គការណាបាទសំទោសអង្គការដែលគាត់កម្ចីអត់មានលៃសិនអញ្ចឹងផ្កាប្រាក់ឡើងដល់5-6%បាទ6% 70មិន5-6 70-80% អញ្ចឹងអាហ្នឹងហាក់បីដូចយើងយកលុយមកមិនបាច់មករស៊ីទេគាត់ណបងការប្រាក់គាត់បងការប្រាក់អង្គអស់ណាបាទអញ្ចឹងរោធនាគារឬក៏ MFI ដែលមានលៃសិនបាទកុំឲ្យយកកម្ចីក្រៅផ្លូវការជាអង្គការដែលអត់មានឈ្មោះអីហើយការពាក់ថ្លៃអាហ្នឹងយើងមិនរស់ស៊ីទេអាហ្នឹងគ្រោះថ្នាក់ណាស់បាទអញ្ចឹង
ទី1យើងអាចទៅរកខាងប្រព័ន្ធ finance banking microfinance ហ្នឹងឬក៏យើងអាចទៅរកដៃគូដើម្បីសហការគ្នាជាភាគហ៊ុនបាទឬក៏យើងអាចលក្ខណៈប្រចាំអីមួយដែលថាយើងអត់ចង់ឆ្លងកាត់ធនាគារយើងប្រចាំចំពោះបុគ្គលដែលយើងទុកចិត្តមានកដាស្នាមត្រឹមត្រូវអញ្ចឹងណាហើយប្រកបការពាក់សមរម្យអាហ្នឹងមានតែវិធីហ្នឹងទេបើអត់ទេយើងសុខចិត្តទៅធ្វើការបន្តទៀតយកពិសោធន៍ហើយថ្ងៃក្រោយទៅមានអ្នកខ្លះទៀតភាគរយមួយចំនួនគេជោគជ័យដោយសារគេចេះគេដឹងគេរៀនទៅពូកែគេធ្វើការមកលះហើយជោគជ័យហើយអញ្ចឹងថៅកែគេចូលចិត្តដល់ពេលអញ្ចឹងទៅគាត់ដាក់ផែនការ plan ការរស់ស៊ីគាត់ឲ្យគេទុកចិត្តគេឲ្យលុយកម្ចីជួនកាលអត់ផ្កាប្រាក់ផងដូចខ្ញុំធ្លាប់ធ្វើឲ្យយុវជនមួយចំនួនជោគជ័យរបស់គេបាទយើងមកយកផ្កាប្រាក់ច្រើនពេកយើងយកតិចទេហើយបើថាតិចមកយើងអត់យកទេព្រោះយើងមើលទៅមនុស្សនឹងទុកចិត្តនឹងថ្លៃធ្នូនឹងចាស់ទុំនឹងចេះហើយឆ្លងកាត់ការងារគាត់ថាគ្នាគ្មានឱកាសមានលុយដែលគ្មានបងប្អូនជួយជ្រោមជួយអញ្ចឹងយើងគិតថាបើយើងវាយកទៅលើគាត់ណាបាទឲ្យឱកាសគាត់ទៅរស់ស៊ីធ្វើកិច្ចការមួយគឺជោគជ័យអញ្ចឹងជួនកាលយើងរៀបស្គាល់ហើយថាធ្វើយ៉ាងម៉េចកសាងខ្លួនឲ្យមានភាពចាស់ទុំថ្លៃធ្នូហើយឲ្យគេហៅថាចេះគ្រប់ពាក្យសម្ដីគុំឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយអញ្ចឹងណាបាទហើយភៀមធ្វើអស់ពីកម្លាំងកាយចិត្តឧស្សាហ៍ទាំងអស់នឹងធ្វើឲ្យអ្នកចេះដឹងអ្នកចាស់ទុំអ្នកមានដើមទុននេះគេចាប់អារម្មណ៍យើងចាហើយអានឹងជួនកាលគេហៅឲ្យខ្ចីបាទដូចបងប្អូនចំនួនជួនកាលគេមិនធ្លាប់ហៅខ្ចីវាអត់ច្រើនទេជួនកាលទៅអាជីវកម្មរបស់គាត់ត្រឹមតែ5,000ត្រឹមតែ2,000-3,000ប៉ុន្តែគាត់អាចស្រួលជាងធ្វើការឲ្យគេក៏មានដែរមួយខែគាត់អាចនាំចំណូល2-300បើគាត់ធ្វើការឲ្យគេធ្វើមិនសិនសុខជួនកាល100-200អញ្ចឹងហើយវាអត់សុបាយដូចចិត្តទេអញ្ចឹងអ្នកខ្លះទៅគាត់ដល់10,000ទៅប៉ុន្តែប្រាក់ខែគាត់រស់ស៊ីធ្វើអាជីវកម្មឡើងដល់មួយខែ5-600បើគាត់ធ្វើការគេបានតែ2-300ចាអញ្ចឹងហើយអា4-500-5-600យថាគាត់ធ្វើខ្លួនឯងហ្នឹងវាមានឱកាសរីកចម្រើនចាបាទគាត់អាចដាក់បន្តវិយោទៅលើនឹងថែមកុំឲ្យទៅគាត់ចាយខ្ជិះខ្ជាកុំឲ្យគាត់ចាយហឺហាកុំឲ្យគាត់ចង់បានសម្ភារៈនិយមឲ្យគាត់ចេះទុកដាក់ហើយមានបញ្ជីត្រឹមត្រូវរបាយការណ៍គេត្រឹមត្រូវជួនកាលគេអត់ចង់បានអីពីយើងនេះបើយើងរស់ស៊ីជោគជ័យទៅអាហ្នឹងគេសប្បាយចិត្តបាទអញ្ចឹងវាមានវិធីសាស្ត្រច្រើនដែលថាអ្នកធ្វើអាជីវកម្មជោគជ័យហ៎មួយទៀតផងដែរខ្ញុំមិនដឹងមានពេលបន្តអត់បាទដល់គេធ្វើអាជីវកម្មខ្លះហើយអ្វីបានគេមានហ្នឹងមានប្អូនចំនួនគាត់បង្កើតគេហៅថារកឃើញអីមួយចា៎បាទដល់គេប្រើអន្តរជាតិគេប្រើទៅជោគជ័យដូចជាអាប់ដូចជាកំណត់ដូចជាឆ្នៃប្រដមួយអាហ្នឹងគេមានដោយសារអញ្ចឹងដោយសារការបញ្ញាញាណគេឧត្តមគតិគេខ្ពស់គេរកឃើញអីមួយអញ្ចឹងណាបាទអាហ្នឹងក៏គេមានដោយសារអញ្ចឹងដែរប៉ុន្តែដែលថាយើងមិនចេះយើងមិនរៀនយើងគ្មានលុយហើយយើងទៅរស់ស៊ីទៅឲ្យមានវាតិចណាស់ដូចថា10,000មាន2-3អ្នកអីចឹងបើយើងនិយាយទៅគឺថាសំណាងហេងរបស់គេឬក៏ចៃដន្យនិយមអញ្ចឹងណាបាទអញ្ចឹងយើងជិះវៀងកុំឲ្យផ្លូវកាត់បាទធ្វើអីក៏ដោយគឺយល់ល្អគឺខំរៀនហើយខំទឹកសិក្សាធ្វើការនឹងយកពិសោធន៍ហើយសន្សំបានប៉ុណ្ណាបើយើងខ្ជិលធ្វើការទៀតយើងទៅរស់ស៊ីធ្វើអាជីវកម្មនឹងដែលយើងមានចំណេញនឹងមកហើយចាប់ដើមពីតូចបាទពីព្រោះដើមឈើធំដុះពីគ្រាប់ទូចមួយទេចាបាទអាដាមចំណាំគេនិយាយថានៅពេលដែលយើងចាប់ដើមអាជីវកម្មយើងអាជីវកម្មយើងដែលបើកមកហើយយើងថាអាជីវកម្មនោះមានការរីកចម្រើនដោយសារតែយើងមានបំណុលច្រើនអាហ្នឹងយ៉ាងម៉េចដែរអាដាមចាបាទជាធម្មតាគេថាអ្នកធ្វើអាជីវកម្មមិនចេះគប់គាន់នេះលុយដែលតែខ្វះរហូតព្រោះថាយើងមិនដូចជាលោកនេះលោកគឺលោកបាទមានន័យថាយើងមាន10យើងចង់បាន100ហើយធម្មតាមហិច្ឆតាយើងខ្ពស់យើងតែ3រីចម្រើនឲ្យ business ហ្នឹងធំជួនកាលធំទៅវាលងខ្លួនហាក់បីដូចជាលក្ខណៈជាប់ក្នុងហ្នឹងអញ្ចឹងត្រូវតែបរិថែមដាក់លុយថែមដើម្បីសង្ឃឹមថាវាថ្ងៃក្រោយយើងនឹងឈប់ហើយណាវានាំចេញផលអញ្ចឹងក្រុមហ៊ុន franchise ក្រុមហ៊ុនធំនៅស្រុកគេបើគេបើកអីមួយគេអាចបើកមួយឯងគេរៀបចំផែនការច្បាស់លាស់ហើយគេដាក់ម្ដង10-20ហ្មងគ្រប់ជ្រុងជ្រោយគ្រប់ខោនៅទាំងអស់ហ្មងដូចថាឥឡូវ7-11ឬក៏ mini mart ឬក៏ស្អីណាមួយមានន័យថាគេចង់ជោគជ័យអញ្ចឹងគេរៀបចំផែនការច្បាស់លើតាគេមាន1,000,000គេអាចដាក់ទៅខ្ចីបានប្រហែល2,000,000គេដាក់ម្ដងគេមិនដាក់ម្ដង2កន្លែង3កន្លែងគេយកម្ដង20-30កន្លែងគឺល្បី
វាមានឈ្មោះគេទទួលស្គាល់អានឹងជោគជ័យព្រាមចា៎បាទឧទាហរណ៍ដូចជាខ້ອຍដូចជាឆាត់ថែមតែអញ្ចឹងបាទគេដាក់មកប្រើពេញស្រុកខ្មែរមកប្រើនឹងបើសិនឧទាហរណ៍ថ្ងៃក្រោយវាមិនបាននិរន្តរភាពយូរមកប្រើនឹងក៏គេធ្វើមានបាត់ទៅហើយចា៎ណាបាទអញ្ចឹងអញ្ចឹងអឺជាធម្មតាពេលយើងធ្វើទៅជោគជ័យយើងចង់ប្រិចតាមតប្រិចធម្មតាដើមទុនយើងចំណូលចូលវាមិនច្រើនទេអញ្ចឹងបើយើងមាន60យើងត្រូវការ40ទៀតអញ្ចឹងយើងកុំទៅតែខ្ចីចាដល់ពេលខ្ចីទៅវាច្រើនឡើងរបស់ធំឡើងអាហ្នឹងជាចំណុចមួយចាប់ដើមគួរតែពុយបារម្ភដែរលក្ខណៈមួយសំខាន់គឺថាអាផ្កាប្រាក់យើងហ្នឹងវាទប់រួចអត់ចាហើយវាស្មើនឹងចំណូលយើងចូលអត់បាទសិនផ្កាភ្នាក់ច្រើនជាងចំណោយើងចូលអានឹងគឺសញ្ញាខ្សែទុនសញ្ញាគ្រោះថ្នាក់ចាចាយើងគួរតែប្រយ័ត្នខ្លាំងណាស់ធនាគារយើងហូបខ្ចីបានមីក្រូហ្វ្រេនខ្ចីបានវត្តភ័ក្រខ្ចីបានតែតាមសំខាន់ចំណោអាជីវកម្មយើងនឹងទប់ទល់រួចអត់ចាបាទយើងគ្រាន់តែយកមកសងគេសងអត់រួចផងអានឹងហាក់បីដូចយើងជាប់កលាជាប់ជាប់ក្នុងខ្សែតែបើកមនុស្សណាបាទចាចឹងគ្រោះថ្នាក់ណាបាទអញ្ចឹងសំខាន់គឺថាយើងត្រូវពិចារណាយកចិត្តទុកដាក់ក្នុងការបង្រៀនមានផែនការច្បាស់លាស់ហើយពីគេហៅថា pro and con វិជ្ជមាននិងអវិជ្ជមានហើយធ្វើទៅយើងថ្លឹងថ្លែងទីផ្សារយើងថ្លឹងថ្លែងអតិថិជនហើយនឹងភាពតម្រូវការរបស់ជំនវិញនឹងបាទជួនកាលតម្រូវការច្រើនប៉ុន្តែពួកគាត់ជាជនប្រជាពលរដ្ឋនៅតំបន់ដែលថាជីវភាពកណ្ដាលកន្លែងខ្លះទៀតត្រូវការខ្លាំងតែនៅតំបន់ជីវភាពតែទៀតបាទហើយខ្លះទៀតទៅតំបន់ជីវភាពមហាមានក៏គេអត់មកដែររបស់យើងគឺតូចពេកអញ្ចឹងយើងត្រូវថ្លឹងថ្លែងច្រើនណាស់តាមតំបន់តាមតម្រូវការបាទអតិជនរបស់យើងចាចាអរគុណច្រើនអាដាមចានាងកញ្ញាលោកស្រីប្រិមិត្តនៅពេលនេះកម្មវិធីនេះចិត្តបង្កើយើងកំពុងតែធ្វើការជជែកពិភាក្សាទៅលើប្រធានបទដើមទុននិងអាជីវកម្មចាហើយប្រិមិត្តអាចទូរស័ព្ទចូលរួមដើម្បីសាកសួរមកកាន់វាគ្មិនជំនាញរបស់យើងចាគឺអាដាមអង្ញាវិជ្ជបណ្ឌិតគួចមីងនេះដែលជាស្ថាបនិកនិងជាប្រធានចាងវាងនៃសាលារៀនអន្តរទ្វីបអាមេរិកកាំងចាប្រព័ន្ធទូរស័ព្ទរបស់យើងគឺ012 999 014 015 222 និង0978585102ចា៎ឬក៏លោកអ្នកអាចចូលតាមមតិយោបល់តាម Facebook របស់វិទ្យុស្ត្រី FM 102នេះខ្ញុំនឹងអានជូនដែរចា៎កម្មវិធីនៃចិត្តបង្កើយទូរស័ព្ទចូលរួមលេខ012 999 014 015 222 102និង0978585102AMK មានផលិតផលនិងសេវាកម្មជាច្រើនកំពុងផ្តល់ជូនអតិថិជនដូចជាសេវាប្រាក់កម្ចីប្រាក់សន្សំផ្ទេរប្រាក់សេវាទូទាត់វិក័យប័ត្រធានារ៉ាប់រងខ្នាតតូចធនាគារចល័តសេវាបើកប្រាក់បៀវត្សម៉ាស៊ីនដកនិងដាក់ប្រាក់ដោយស្វ័យប្រវត្តិចាអាដាមសូមជំរាបសួរអាដាមជាបន្តទៀតតកតងទៅនឹងម្ចាស់អាជីវកម្មដែលគាត់ក្រងថាគាត់បើកអាជីវកម្មទៅមានត្រូវមានទឹកប្រាក់ប៉ុណ្ណេះហើយប៉ុន្តែគាត់អត់គ្រប់ទេហើយគាត់ត្រូវការទឹកខ្ចីពីធនាគារឬក៏ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីជាដើមអញ្ចឹងនៅពេលដែលគាត់ទឹកខ្ចីនឹងថាតើគាត់ធ្វើយ៉ាងម៉េចដើម្បីទទួលបានប្រាក់កម្ចីនឹងតាមការគ្រោងទុករបស់គាត់អញ្ចឹងបាទបាទជាធម្មតាធនាគារឬក៏មីក្រូហិរញ្ញវត្ថុគេតែងតែសិក្សាសំបីតើយើងមានប្លង់គេកណ្ដាលគេចង់នឹងថាយើងយកលុយទៅធ្វើអីចា៎បាទពីព្រោះគេប្រយ័ត្នណាស់ជួនកាលខាងធនាគារ MFI ហ្នឹងគេប្រយ័ត្នជាងយើងទៅទៀតគេមិនចង់ឲ្យយើងយកលុយលើសពីព្រោះប្រជាពលរដ្ឋយើងនៅប្រទេសណាដូចប្រទេសណាហើយគឺថាចង់បានលុយច្រើនហើយយកទៅចាយចា៎ដូចយើងដាក់ជំងឺចឹងចង់ទៅពេទ្យចង់បានថ្នាំឲ្យខ្លាំងហើយល្អឲ្យច្រើនបាទបានមិនបានឆ្នាំជ្រើទេអត់សុខចិត្តអត់ចង់ទៅពេទ្យហ្នឹងទេដូចគ្នាដែរធនាគារអតិជនពីច្រើនចង់បានលុយច្រើនហើយផ្កាប្រាក់ទៀតអញ្ចឹងសំខាន់គឺថាបើយើងរស់ស៊ីទៅយើងខ្វះដើមទុនយើងចង់រស់ពីធនាគារយើងទីមួយយើងសួរខ្លួនថា business យើងមានគេហៅថាតាម standard ណាមាន audit ណាមានបញ្ជីត្រឹមត្រូវណាអាហ្នឹងគេចង់បានជួនកាលបើមានអាហ្នឹង
hay bà dân chốt mua thầm thấy bà nơi sọc kê vén kê ao à nắng chỉ khả là trói vô tật chạy ban bà ta sọc mai dân mình toàn chọn đòn nắng cầm tay kia dân ai vô mới từ lưỡi property dân là khăn ông cầm hồn nâng hay bà dân chọn phơi đang như thợ business plan này kìm mơ hay business plan nâng dân ăn được vật nâng cầm rộng nâng chậm lại bàn na ở lôi bàn na hay phía chân dân đã từ nhà kia kìm mơ tới bà xong rồi kia ao hay kia ao dân rồi phía rồi đi chỉ thầm mà đá từ nhà kia cái đấy MFI cái đấy kia ao dân bị học sách tây chặt sập thì rồi, bị sai sắp sam sắp anh đang dưng thầm nhật đàm tuấn khôn ai, bà dưng ọt tí dưng trong tập rít mình lên nhà dưng ọt tơ rùi nhảy, buồn bà dưng cái miền đàm so dưng được xây kim rồi, phía rồi phơi anh đang cứ dưng là bà cho nó người phép anh đi thấy, ai xây tốn ai tụt ở rồi, cứ có ca chầm nai dưng trang chương chầm nổ, bàn chân là tí môi riêng trong cái đà nam thầm thấy, cầm hôn mình bị chi cho bàn lúa miền ọt đi miền financial account miền financial statement miền balance sheet ấy đồng cho bà nội kế hãy cầm hôn dưới nó miền rạch nà sầm bòn trầm trời miền lại cột cầu miền tiệp xa để về tới cứ chia cầm hôn đại thang cái ai chịu trẻ bàn anh ấy tìm mùi cái chồng bàn tìm bí ta dân đại kỳ bà dân đại chỉ trọp sầm bát chỉ business rất là chỉ đầy thị bà hạ cho là nạ trọp bà hay mà giang bên tìm phong đá cái chồng bán business plan mà hãy dùng vô tật thử ấy bật bật gọt bà dương mình đầy chờ anh cả đảo chúng ta dùng ở mình business thầm thấy có kê bà bạn ở dương đài chứ mình đi thà mình mến chế tài trở cả tự chạy bì thân nhiên kia rồi có cửa sản micro rành bật hốc kê sốt tài bật đo tàm bà công chế nâng tàm cả cổng tục bà dương tì mà ở tì chúng ta bà dương kia ở dương đôi sập ngay MFI cho ra nó để thà phía chân kia ở dương kia tàm đàn tiết chui bình đầu dân ở dân vô lối dân tới hồ sĩ ở châu chây bà kì ở trong ở dân vô lối tới từ chai về đẹp đa từ lên là bay rồi có từ thơ ca chẩm ca rô sĩ ấy khát chân kì trong miền kì hỏi thà phần nghề mối đào kì hỏi thà còn sau này nôm dân đọc bậc xa dự bò dân đôi bà thà dân thơ chật ca nâng kì phép dân thơ mọi ở lọ hay bà đọc đọc mọi ở lọ hay bà dân tơ rô là chi vừa cam nâng kì phép dân thơ tục mà chi cả đá xa mấy như thế kì phần dân bà đồng bây ở dân cô đào bỏ kia ở dân chụp cháy đồng bây xong lên cái bàn mình bà hay kia ở trong ở dân xây tuần đi hay kia ở trong rớp ô bà dân đi thì tôi tới buộc chân lọc cháy kia trên đọc xin làm bởi hai kia ta chỉ phía trán kia bùi bà rộng bì dân trong trần trên dân phòng bà chân cho đợi mũi bên tay nơi sọc mai nhưng chưa ta khơi thà bà chìa bùi rộp dân lùng nâng ca cầm cháy đồng bây tìm mũi mình tà rổ xí cho tinh tù sáp tinh một tô tinh là bò hư ha anh đang sất tay chia sẻ nhà cột nạ hai phía chân trong cõi cứ cột nạ tập mòn đời xa có sai tôn có miền lối son có bưng lời bẹ khai đập bề chân hư ha để dồn tới có bò bong vô chân tôi đã ca nghĩa cái thanh chân chân ở miền lối chân lối chơi cả thái lái là bò cái kia rồi ô quýnh ca nghĩa cả miền anh đang cột nạ bồng bột chân sôm sôm bồng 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 chi viên mình tàn bà lôi cầm cháy miền tây ta biết cháy cái thằng ao bình bà song kì hay cháy nó cứ cà phẹt hay bắp cà phẹt nó miền tây thác cái vô lơ hạt đàm tuần dến cháy để tiệt rồi cho nên hai sức thật nhà để dân cua vô cho tôi đã bị giảm nè bà chân cà cháy nó phía chân khang tháp ban từ nỉ kia rồi có MFI cái tài tập bạc xà dương cái khai dương mình che túc đã lôi hay mà men thai dương chào là ngon ấy mình té về chia chung lơ lộ đấy cứ phía trên tập hơi lối có đôi khi nhiên chẳng trong trải và hay trong trong trào bàn tay về sinh nhà cụ thân ạ bà cha ông công tràn cha dương nên sao về và hai chị đọc được tí tiếp dương nên bật mình chọc cặp sạc to cam vị thì nên chụp bằng cài rồi bỏ dương cha hai premium ai bật to tụt sạc châu rô một căn cam vị thì rồi bỏ dương chụp bật to tiệt cha dương miền biệt mình chụp nến cứ đọc ông nhà vị chậm đặt cụt mình lý đây chỉ tham vấn được nên chỉ bật thiên tràng vang nên là liền on trả thuế American cha bật thiên bỏ dương cứ đam tôn nâng ai chịu vật cam cha lúc nè miền cùng đất bảo ai chịu vật cam đại tê thua miền nam tôn bảo man hay ai chịu vật cam rồi bỏ lục nẹn nữa lục nẹn cua cất tha thở sắc xa bị ấy kha miền sầm núi xạ su mà căn cam về thiệt bảo dương cha dương miền nẹt chùm nhìn châu rùm nứt ngày đi cha chăng bảo quan tu sửa bảo dương cơ sơn đập pí bầm buồn rồi cao sấp bầm buồn sơn đập bốn sơn đập pram pí rồi mà phải pím rồi pí sơn cao sấp pram pí bảy sấp pram mười rồi pí cha sôm sạ công bảy mật hàng bảo quan sơn đập pí cha chùm nhìn xuống
ចាប្រព័ន្ធទូរស័ព្ទដាច់ទៅវិញទៅហើយចាប្រិមិត្តអាចទូរស័ព្ទចូលរួមជាថ្មីចាលេខ012 999 014 015 222 102និង0978585102ចាឬក៏លោកអ្នកអាចសួរតាមរយៈ Facebook របស់វិទ្យុស្ត្រី FM 102ក៏បានដែរចានេះខ្ញុំនឹងអានជូនចាលេខទូរស័ព្ទរបស់យើងគឺ012 999 014 015 222 102និង0978585102ចាឥឡូវសូមស្វាគមន៍ប្រិមិត្តខាងប្រព័ន្ធ015ចាជំរាបសួរចាជំរាបសួរអញ្ចឹងពីខាងណាដែរលោកបានខោពីភ្នំពេញតើភ្នំពេញឈ្មោះអីដែរចាតារាតារាចាលោកតារាមានសំណួរអីដែរចាសូមអញ្ជើញបាទសូមសួរជួបលោកអរពេជ្រទីបាទបាទសូមជួបសួរបាទខ្ញុំមានសំណួរខ្លះតោះសួរទៅនឹងលោក professor បាទបាទបាទតើតទៅនឹងអាជីវកម្មយើងដំណើរការបានមួយរយៈហើយយើងរីកសាខាអញ្ចឹងបាទហើយតើតោងនឹងជាងនឹងបណ្ដាវាចេះថាវាការចំណាយនិងការចំណូលវាអត់ផលប្រឡាក់គ្នាបាទចាហើយចង់ទៅថាតើជំនាញយុទ្ធសាស្ត្រអ្វីខ្លះដើម្បីឲ្យវាវាមកប្រសើរឡើងឬក៏ទេបាទចាចាវិធីសាស្ត្រណាចាមានអីទៀតទេលោកតារាបាទបាទប៉ុណ្ណឹងបាទតែប៉ុណ្ណឹងចាអរគុណច្រើនលោកតារាណាចាចាសជំរាបលាចារងចាំស្ដាប់ការឆ្លើយតបរបស់អាដាមគួយមីលីចាសសូមជួយអាដាមបាទបាទអរគុណចាសបងតារាបាទជាទូទៅរាល់អាជីវកម្មទាំងអស់តែងតែមានឡើងមានចុះហើយជួនកាលឡើងដល់ពេលវេលាមួយគេហៅថាវាបកោបកាបញ្ហាបកោមានបញ្ហាហើយបកោមានបញ្ហាហ្នឹងគឺដូចជាទូទៅហ្មងហើយគឺចំណាយវាច្រើនជាងចំណូលចាសអញ្ចឹងគេហៅថាពេលវេលាមួយយើងត្រូវចាប់ដើមមកជន់ប្រាំងបាទហើយក៏មកជន់លឿនពេកជន់តិចតិចម្ដងបាទដើម្បីយើងសិក្សាឡើងវិញគេហៅថា restructuring restructuring គឺថាសាររើឡើងវិញអំពីការគ្រប់គ្រងអំពីការចំណាយអំពីការរើសបុគ្គលិកអំពីជំនាញចំណុចដែលយើងធ្វើហ្នឹងតើវាខ្វះខាតខ្លះណាជាទូទៅភាគច្រើន when you restructure សាររើឡើងវិញគេសិក្សាអំពីចំណាយបាទចំណាយភាគច្រើនដល់ក្រុមហ៊ុនដែរយូរហើយបុគ្គលិកចាប់បានស្រួលចឹងរើសថែមហ៎ឬដើម្បីមកជួយឆ្វេងជួយស្ដាំជួយមុខជួយក្រោយប៉ុន្តែហើយមេខ្លះដែលថាបើយើងគិតទៅគាត់គិតថាគាត់បំពេញតម្រូវការឲ្យក្រុមហ៊ុនចឹងយើងចិត្តអភ័យចេះតែបំពេញបុគ្គលិកឲ្យគាត់តាមនាមយើងដឹងខ្លួនចំណាយហ្នឹងគឺបុគ្គលិកគេហៅថាបុគ្គលិកណ្ដែតបុគ្គលិកខ្មោចចាយកមកមិនតែអត់ធ្វើការឯងសំទោសអាហ្នឹងបើថាយកមកអត់ធ្វើការហ្នឹងអាហ្នឹងបើយើងនិយាយមែនតើគឺហៅបុគ្គលិកខ្មោចឆៅយើងមានន័យថាយកប្រាក់ខែអត់ធ្វើការហើយយកផលប្រយោជន៍ហើយយកកន្លែងយើងធ្វើការទៀតបាទអញ្ចឹងអាហ្នឹងគោលថាទី1យើងកាត់បន្ថយបុគ្គលិកដែលអត់ត្រូវការអត់ចាំបាច់បុគ្គលិកណ្ដែតហ្នឹងបុគ្គលិកខ្មោចឆៅហ្នឹងទី2យើងកាត់បន្ថយការចាយចាយពីពលភាគច្រើនក្រុមហ៊ុនដែលចាប់ដើមដល់ស្ថានដល់ពេលវេលាមួយដែលយើងរហូតបង្កើតសាខាហើយមានន័យថាវាយូរដែរហើយហើយបើយូរដែរហើយយើងត្រូវសិក្សាអំពីចំណាយមានន័យថាជួនកាលទៅភ្លើងខ្ជិះខ្ជិលជួនកាលរបស់ទិញមកຕົកចោលជួនកាលទិញទៅហូរហៀរជួនកាលទិញមកអត់ចាំបាច់ហើយជួនកាលទៅក្នុងនេះទិញទៅបានកុំសងលើកាក់ក្រុមចឹងទៅនិយាយទៅគឺច្រកប្រហោងគឺហៀរច្រើនណាស់ក្អមយើងចង់ចាក់ចូលប្រមាណក៏អត់សល់ទេពីព្រោះវាមានប្រហោងបកកដោយបុគ្គលិកគេហៅថាបុគ្គលិកដោះស្លែបាទហើយជាក្រុមមួយគឺថាអត់មានគិតអំពីផលចំណេញគឺប្រហូរវិធីសាស្ត្រចំណូលផ្ទាល់ខ្លួនដែលសារគាត់នៅយូរទៅគាត់ដឹងប្រព័ន្ធគាត់នៅយូរទៅគាត់ដឹងក្លីកលាក់ក្លីកលោចអីចឹងតែអញ្ចឹងបុគ្គលិកគេហៅថាការ turn over នឹងតិចពេកក៏មិនល្អដែរចាលឿនពេកក៏ខាតដែរអញ្ចឹងគេមិនឲ្យរក្សាបុគ្គលិកយូរពេកទេហើយក៏មិនឲ្យជួបបុគ្គលិកចេញចូលចេញយូរលឿនដែរព្រោះយើងចំណាយលុយបណ្ដោះគាត់ប៉ុន្តែបើនៅយូរពេកប្រាក់ខែក៏ច្រើនការងារក៏អត់ធ្វើខ្ជិលក៏ខ្ជិលហើយពុកលួយក៏ពុកលួយហើយមានតលៈតលៈច្រើនហើយថាទៅជាសាយបៈពុករើសបុគ្គលិកស្ទើរតែបុគ្គលិកខ្មោចឆៃចាដូច្នេះហើយគេហៅថា restructuring ហ្នឹងគឺ
តាំងពីបុគ្គលិកតាំងពីរបស់ទិញតាំងពីការចាយវាយតាំងពីយូរទៅការសិក្សាឡើងវិញហើយបើសិក្សាល្អហើយជន់ប្រាំងឲ្យគឺគឺស្រួលអានឹងគឺងើបឡើងវិញខ្លាំងណាស់បាទអាចស្ដារឡើងវិញបានអាចស្ដារឡើងវិញមិនអាចទេជាទូទៅគឺស្ដារឡើងវិញបានព្រោះគ្រប់ក្រុមហ៊ុនទាំងអស់តែយើងដឹងសញ្ញាយើងស្ដារឡើងវិញគឺបានហើយធ្វើឲ្យយើងខ្លាំងជាងមុនទៀតជោគជ័យជាងមុនទៀតអញ្ចឹងចំពោះបងតារាកុំបាក់ទឹកចិត្តហើយកុំភ័យហើយកុំស្លន់ស្លោយកពេលវេលាសាររើផ្ទៃក្នុងផ្ទះយើងប្រព័ន្ធគ្រប់គ្រងមនុស្សធ្វើការរបស់របរទិញការចាយវាយការជប់លៀងខ្ជិះខ្ជាយបូនអីផ្សេងៗគឺយើងត្រូវសិក្សាពីព្រោះជួនកាលទៅយើងលងនៅក្នុងហ្នឹងដែរយើងអត់ដឹងហើយបបះបុគ្គលិកខ្លះគាត់ខលខូតគាត់គេហៅថាចូលរួមដៃគូគ្នាបាទហើយគាត់មិនមែនតែគាត់ខូចជួនកាលទៅលងទាំងអស់គ្នាទៅយើងចាយច្រើនយើងជប់លៀងច្រើនយើងរើសបុគ្គលិកច្រើនតែបញ្ហាគឺគ្រោះថ្នាក់ទៅដល់ម្ចាស់ក្រុមហ៊ុនដែលថាធ្លាក់ទឹកហ្នឹងបាទចា៎អញ្ចឹងខ្ញុំសង្ឃឹមថាបងតារានឹងយល់ហើយធ្វើយ៉ាងម៉េចក៏ដោយរកវិធីសាស្ត្រចំណូលនឹងច្រើនជាងចំណាយហើយធ្វើដូចខ្ញុំធ្វើអញ្ចឹងគេហៅថា restructuring ណាសាររើរៀបចំក្រុមហ៊ុនឡើងវិញពីផ្ទៃក្នុងចំនួនបុគ្គលិកចំនួនចាយរបស់ទៅទិញរបស់មិនត្រូវទិញគឺយើងអាចលុបចោលចុងពាក់កណ្ដាលមកចាចាអរគុណច្រើនអាដាមចាយើងនៅសល់ពេល4នាទីទៀតហើយនាងខ្ញុំនៅមានសំណួរមួយទៀតជំរាបសួរទៅអាដាមតាក់ទងទៅនឹងនៅក្នុងករណីដែរម្ចាស់អាជីវកម្មគាត់មិនបានបំពេញលក្ខខណ្ឌទៅតាមធនាគារឬក៏គ្រឹះស្ថាបិករហាញវត្ថុដែលគាត់ធ្វើការខ្ចីលុយដើម្បីយកមកដំណើរការអាជីវកម្មរបស់គាត់ថាតើម្ចាស់អាជីវកម្មនឹងគាត់គួរធ្វើយ៉ាងម៉េចខ្លះទៅដើម្បីបានថវិកានឹងយកមកដំណើរការអាជីវកម្មរបស់គាត់អញ្ចឹងបានមួយចំនួនច្រើនដែលថាគាត់ត្រូវការលុយប៉ុន្តែជួនកាលពេលត្រូវការលុយវាអត់មានត្រូវការដើម្បីយកមកទុកទេរបស់មនុស្សយើងត្រូវការគឺភ្លាមភ្លាមចា៎ហើយភាគច្រើន emergency ហ្មងគឺជាអាសន្នហ្មងចា៎អញ្ចឹងការធ្វើกระดาษស្នាមការទៅខ្ចីវាអត់ទាន់ដូចចិត្តទេអាហ្នឹងគេហៅថាផុតដៃហើយកងការរុស្ស៊ីគឺជាទូទៅតែតែមានផុតដៃអញ្ចឹងមកគេថារុស្ស៊ីក្នុងសង្គមរាសាភាពគេហៅតំណាក់តំណងល្អហើយឲ្យមានមិត្តភាពជុំវិញទុកចិត្តបានហើយពឹងផ្អែកទៅវិញទៅមកមកបានលើកនេះយើងពឹងយើងហើយក៏យើងពឹងគេហើយមានមិត្តភ័ក្ដិជុំវិញសគួរទុកអ្នកណាគេដែលយើងមានអាសន្នយើងអាចទៅរកបានដែលយើងធ្លាប់ជួយគេដែលឆ្លងធ្លាប់ពឹងគេធ្លាប់គេយកអាសាយើងអញ្ចឹងណាគឺត្រូវមាននៅក្នុងឆាកជីវិតការរស់ស៊ីមួយឆ្នាំមួយឆ្នាំនៅណាក៏ដូចនៅណាដែរតែតែមានការផុតដៃប៉ុន្តែបើយើងអត់មានតំណែងតំណងយើងអត់មានអាស្គរយើងអត់មានលុយសគួរអីទេពេលហ្នឹងហើយគឺថាផុតមែនតើហើយអញ្ចឹងកម្រណាស់អត់មានផុតណាប៉ុន្តែសំខាន់ណាស់ឆ្លងស្ពានទៅបានតើគាត់សារយៈគាត់មិនចាតំណែងតំណងគាត់មិនចឹងមិនគេថារុស្ស៊ីក៏ដោយកុំឲ្យឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយកុំឲ្យបាត់ដៃក្នុងដៃចាឲ្យស្មោះត្រង់ឲ្យស្មោះត្រង់ហើយកុំឲ្យរុស្ស៊ីកេងប្រវ័ញ្ចគេស្អប់ក្នុងមកសង្គមគេស្អប់ក្នុងជុំវិញអធិជនគេអត់ចូលចិត្តជួនកាលហ្នឹងអធិជនហ្នឹងហៅឲ្យខ្ចីទៅវិញទេបាទគេមានជាងយើងទៀតក៏មានដែរបាទដោយសារគេចូលចិត្តគេគ្រប់គ្រងគេឃើញយើងរុស្ស៊ីទៅមានសុចរិតល្អទុតសុចរិតបងស្រីបាទចាសុចរិតចាបាទសុចរិតចឹងល្អចឹងទៅហើយគេជឿជាក់លើយើងជួនកាលគេមានលុយច្រើនគេឲ្យយើងខ្ចីជួនកាលគេអត់ទុកចង់បានមកវិញផងហើយផ្កាប្រាក់គេថោកបំផុតចឹងនៅលើលោកនេះមានច្រើនសានសណ្ដានមនុស្សអាចប្រភេទណាបាទអ្នកល្អអ្នកចង់ជួយអ្នកគេហៅថាមានភ្នត់កំណត់ចង់ឲ្យរីកចម្រើនដល់ប្រជាពលរដ្ឋយើងចឹងណាបាទហើយក៏មានច្រើនមនុស្សស្រច្រើនសន្ទប់ជនសង្គមដែរតែថាយកឱកាសគេងប្រវាញ់ទៅរស់ស៊ីទៅគឺថាក្បត់ចិត្តកំណត់អីចឹងចឹងណាបាទចឹងសំខាន់គឺថាពេលយើងធ្វើអាជីវកម្មយើងខ្វះថវិកាហើយយើងបំពេញតម្រូវការធនាគារអត់ទាន់ឬក៏អត់បានអីចឹងទៅអាភិជនអត់តន់ច្រើនជាងអត់បានចាយើងត្រូវតែមានហោវិធីផ្លូវទុកសកលឲ្យមិនដល់ភ្លាមភ្លាមយ៉ាងគិតទេព្រោះយើងដឹងហើយធ្វើអាជីវកម្មគឺហានិភ័យមកគ្រប់ពេលវេលាគ្រប់ច្រកបាទចាចាអរគុណច្រើនអាដាមយើងអស់ពេលហើយហើយនាងខ្ញុំសូមអនុសាសន៍ចុងក្រោយទៅលើប្រធានបទរបស់យើងថ្ងៃនេះដែលយើងជជែកទៅលើដើមទុននឹងអាជីវកម្មចាសសូមជួយបាទបាទអរគុណច្រើនដែលផ្ដល់កិច្ចយុខ្ញុំចូលរួមហើយខ្ញុំសូមយកឱកាសនេះផ្ដល់ដល់អ្នកអាជីវកម្មវ័យក្មេងទាំងអស់ដែលថាកំពុងតែចង់ចាប់ផ្ដើមទៅរុស្ស៊ីអីចឹងណាបាទទី1កុំអាតន់ហកលោតទ
ទី2កុំអត់តន់ស្លន់ស្លោកុំអត់តន់ចង់ភ្លាមពេកណាព្រោះខ្ញុំឃើញបងប្អូនវាច្រើនគាត់នៅក្មេងប៉ុន្តែគាត់ហាក់បីដូចជាចង់រហូតដល់ចូលរួមក៏សិក្ខាសាលាចូលរួមប្រជុំចូលរួមស្ដាប់ផ្លិចនឹងការរៀនសូត្រចា៎បាទអ្វីយើងរោស៊ីជោគជ័យហើយចាស់ទុំគេហៅដូចស្វាយើងបាទយើងបេះទៅទុំសគីយមកបទុំគឺឆ្ងាញ់ផ្អែមហើយឆ្ងាញ់មកបាទប៉ុន្តែគាត់រៀនមិនទាន់ចប់មិត្តភ័ក្តិមិនទាន់មានការងារមិនទាន់ពិសោធន៍អញ្ចឹងគាត់ចាប់ដើមរោស៊ីរោស៊ីហើយគាត់ចាប់ដើមនាំកំណត់បើកសិក្ខាសាលាទៀតអញ្ចឹងវែងលើវែងចាអញ្ចឹងធ្វើឲ្យយុវជនយើងហងថ្ងៃនេះពោពេញដោយគេហៅថាអវិជ្ជមានណាមានន័យថាមិនចេះឲ្យមិនយល់ឲ្យខ្ចីឲ្យអំនួតឲ្យសម្ភារនិយមឲ្យគឺហក់លោតចាគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ដល់ប្រទេសជាតិទៀតដល់សេដ្ឋកិច្ចជាតិទៀតអញ្ចឹងសង្ឃឹមថាបងបងដែលបើកសិក្ខាសាលាបងបងដែលបង្រៀនហ្នឹងណាបាទមានន័យថាកុំបំផុសកំផល់ឲ្យគេហៅថាលំាត់ទូងបែរថាធ្វើអីអត់កើតណាចាចាធ្វើមិនឲ្យអនុសាសន៍គាត់ចំចំបង្រៀនគាត់ឲ្យច្បាស់ហើយដាស់ទូងគាត់ឲ្យចំចំណុចនិយាយរួមទៅថាបង្រៀនកុំបំផុសកំផល់ចំណុចរសាប៉ុន្តែអេះមិនចំលំាត់អានឹងគ្រោះថ្នាក់ណាស់ហើយសំខាន់បំផុតបើយើងមិនបានបណ្ដោះក៏អាចចេះទេកុំធ្វើល្អជាងពីព្រោះបើមិនចឹងទេការរៀនសូត្រក៏អាចបានទៅថ្ងៃឈប់សម្រាកសាលាគួរក្បាលក៏អត់មានចូលរួមក្នុងសង្គមស្ម័គ្រចិត្តតាមជួយចាស់ទុំក៏អត់ធ្វើហើយយូរយូរទៅគឺស្គាល់តែអ្នកមានអាប់អបអ្នកមានអ្នកធំស្គាល់អ្នកមានអាប់អបមានធំចូលរួមប្រជុំវាខាតបងនឹងការសិក្សាចាអរគុណច្រើនចានេះកញ្ញាលោកលោកស្រីប្រិមិត្តពេលវេលាការផ្សាយផ្ទាល់កម្មវិធីនៃចិត្តបង្កើយដែលយើងបដោប្រធានបទដើមទុននឹងអាជីវកម្មនៅពេលនេះយើងបានឈានមកដល់ទីបញ្ចប់ចានេះខ្ញុំសូមថ្លែងអំណរគុណអាដាមអង្គញាវិជ្ជបណ្ឌិតគួយមីលីដែលជាស្ថាបនិកនិងជាប្រធានចាំងវាងនៃសាលារៀនអន្តរទ្វីបអាមេរិកដែលបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធីយើងចាអរគុណប្រិមិត្តអ្នកស្ដាប់ដែលតាមដានស្ដាប់ការផ្សាយផ្ទាល់កម្មវិធីយើងនៅពេលនេះហើយអរគុណប្រិមិត្តដែលស្ដាប់តាមរយៈ Facebook ក៏ដូចជាតាមរយៈគេហទំព័ររបស់មណ្ឌលព័ត៌មានស្ត្រីកម្ពុជាចាសម្រាប់ពេលនេះដែរនាងខ្ញុំសុគន្ធីអាដាមអង្គញាវិជ្ជបណ្ឌិតគួយមីលីនិងក្រុមការងារសូមអរគុណសូមជម្រាបលាមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសាលារៀនអន្តរទ្វីបអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មចូលរួមទស្សនាស្វែងយល់ការប្រកួតគូគំនូរនិងពិធីតាំងពិព័រណ៍ស្នាដៃសិស្សលើកទី12នៃសាលារៀនអន្តរទ្វីបអាមេរិកនៅថ្ងៃទី23ខែមិថុនាឆ្នាំ2018ខាងមុខនេះមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី28ខែឧសភាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់សិក្សាភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018 Thaisol How គឺជាវគ្គបណ្ដុះបណ្ដាលគ្រូកុសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះជាវគ្គសិក្សាចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីរសៀលដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀតជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចាប់ផ្តើមចូលរៀននៅថ្ងៃទី28ខែឧសភាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកកាំងចាប់ពីខែមិថុនាឆ្នាំ2018